បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូអំពីរបៀបបង្កើត Gmail បាទហ្នឹងហើយអញ្ចឹងជាមួយនឹងការបង្កើតនៅ Gmail យើងអាចបង្កើតបានជាមួយនឹងកម្មវិធី2ជាមួយនឹងកម្មវិធី Chrome នេះមួយក៏បានបាទហ្នឹងហើយអញ្ចឹងយើងដើម្បីងាយស្រួលយើងមកបង្កើតជាមួយនឹងកម្មវិធី Play Story នេះក៏បានបាទហ្នឹងហើយជាមួយនឹងកម្មវិធីមួយនេះអញ្ចឹងខ្ញុំនឹងមកបញ្យល់បងប្អូនជាមួយនឹងការបង្កើតជាមួយនឹងកម្មវិធីមួយហ្នឹងបាទនេះអញ្ចឹងយើងចូលមកកម្មវិធីមួយហ្នឹងមកបាទបាទអញ្ចឹងបន្ទាប់ពីយើងចូលមកអញ្ចឹងរួចរាល់ហើយយើងចុចទៅលើសញ្ញារូបយើងខាងលើខាងស្ដាំដៃបាទហ្នឹងរូបហ្នឹងអញ្ចឹងយើងចុចលើហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីចុចលើរូបយើងនឹងរួចរាល់ហើយយើងមកចុចលើត្រង់បាទសំទោសបាទដោយសារអ៊ីនធឺណិតរៀង slow ហើយមកចុចនៅកន្លែងត្រង់សញ្ញាព្រួញបុកចុះមកក្រោមហ្នឹងខាងស្ដាំដៃខាងលើបាទហ្នឹងអញ្ចឹងយើងចុចលើហ្នឹងមកបាទអញ្ចឹងបន្ទាប់ពីយើងចុចលើហ្នឹងរួចរាល់ហើយយើងចុចពាក្យថាបញ្ចូលគណនីផ្សេងបាទហ្នឹងពាក្យហ្នឹងអញ្ចឹងយើងចុចចូលមកបាទហ្នឹងហើយអញ្ចឹងជាមួយនឹងទូរស័ព្ទបងប្អូនប្រើការ scan ក្រយៅដៃឬមួយក៏លេខកូដវាត្រូវការឲ្យយើងបញ្ជាក់ដោះនៅក្រយៅដៃឬលេខកូដបាទហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងចូលមកបានរូបរាងអញ្ចឹងហើយយើងចូលមកពាក្យថាបង្កើតគណនីបាទហ្នឹងហើយខាងក្រោមបាទអញ្ចឹងយើងចុចលើពាក្យហ្នឹងមកបាទហើយបន្តមកទៀតវានឹងសួរយើងថាយើងបង្កើតដោយផ្ទាល់ខ្លួនឬមួយក៏ជាអាជីវកម្មរបស់យើងបាទតែចំពោះខ្ញុំសូមណែនាំឲ្យបងប្អូនបង្កើតនៅផ្ទាល់ខ្លួនខាងលើគេបាទអញ្ចឹងយើងចុចនៅខាងលើគេបាទនឹងអញ្ចឹងបន្ទាប់ពីចុចមកខាងលើហើយគឺពាក្យខាងលើនេះគឺឈ្មោះរបស់យើងបាទរួចហើយខាងក្រោមនេះគឺនាមត្រកូលរបស់យើងតែនាមត្រកូលរបស់យើងយើងមិនចាំបាច់នឹងដាក់ក៏បានដែរបាទអញ្ចឹងខ្ញុំធ្វើការដាក់នៅឈ្មោះរបស់ខ្ញុំសិនបាទអញ្ចឹងកន្លែងនេះយើងដាក់នៅអក្សរធំមុនទីដែលយើងត្រូវដាក់ឈ្មោះយើងបាទអញ្ចឹងខ្ញុំបំពេញឈ្មោះខ្ញុំសិនបាទដោយសារឈ្មោះខ្ញុំមានស្រាប់ហើយអញ្ចឹងខ្ញុំដាក់បញ្ចូលបាទរួចរាល់ហើយយើងចុចពាក្យថាបន្ទាប់បាទបន្ទាប់ពីចុចពាក្យថាបន្ទាប់រួចរាល់ហើយត្រង់ពាក្យថាថ្ងៃអញ្ចឹងយើងដាក់ថ្ងៃកំណើតរបស់យើងថ្ងៃទីប៉ុន្មានអញ្ចឹងបាទហ្នឹងហើយបន្ទាប់មកខែគឺខែប្រមាណបាទអញ្ចឹងយើងត្រូវដាក់ខែមកបាទវាហើយឆ្នាំបាទបាទបន្ទាប់ពីយើងដាក់នៅថ្ងៃខែឆ្នាំរួចរាល់ហើយយើងជ្រើសរើសនៅភេទរបស់យើងបាទគឺត្រង់ហ្នឹងអញ្ចឹងយើងចុចមកបើយើងភេទប្រុសដាក់ថាប្រុសមកស្រីដាក់ថាស្រីមកបាទឬក៏ភេទទីប្រមាណយើងដាក់តាមភេទហ្នឹងមកបាទអញ្ចឹងយើងដាក់ថាភេទប្រុសបាទអញ្ចឹងបន្ទាប់រួចរាល់ហើយយើងចុចពាក្យថាបន្ទាប់បាទសំទោសដោយសារទូរស័ព្ទខ្ញុំរៀងឡាលបន្តិចបាទអញ្ចឹងយើងចុចពាក្យថាបន្ទាប់មកបាទអញ្ចឹងយើងបន្ទាប់ពីយើងចុចពាក្យថាបន្ទាប់រួចរាល់ហើយត្រង់នេះយើងត្រូវបង្កើតនៅឈ្មោះ Gmail របស់យើងបាទអញ្ចឹងយើងបង្កើតខ្លួនយើងយើងដាក់មិនក៏បានដែរបាទតែបើសិនជាជន់នៅពាក្យឈ្មោះរបស់គេអញ្ចឹងយើងអាចនឹងកែតម្រូវថែមលេខពីខាងក្រោយចំនួន2ខ្ទង់ទៅ3ខ្ទង់អញ្ចឹងបាទអញ្ចឹងខ្ញុំដាក់សិនហើយសូមបញ្ជាក់ជាមួយនឹងការបង្កើតនៅ Gmail ត្រង់នេះគឺយើងអត់ប្រើលេខធំទេអត់ប្រើតួអក្សរអង់គ្លេសជាតួធំទេទៅប្រើជាតួអក្សរទូចទាំងអស់បាទហ្នឹងហើយអញ្ចឹងខ្ញុំនឹងដាក់សិនបាទ បាទបន្ទាប់ពីដាក់អញ្ចឹងហើយយើងដាក់លេខចុងកតុយគឺស្រេចតបងប្អូនទៅត្រូវដាក់លេខផងបាទនេះអញ្ចឹងចំពោះខ្ញុំខ្ញុំដាក់0077បាទបើ Gmail មួយនេះមិនទាន់មានអ្នកប្រើប្រាស់ទេអញ្ចឹងយើងនឹងអាចដាក់បានបាទអញ្ចឹងរួចរាល់ហើយយើងចុចពាក្យថាបន្ទាប់ខាងស្រាំដៃខាងក្រោមបាទអូបាទហ្នឹងហើយអញ្ចឹងដោយសារឈ្មោះហ្នឹងមានគេប្រើប្រាស់ហើយបាទហ្នឹងអញ្ចឹងបងបងនេះវាមានលេខឲ្យយើងបាទនេះមាន C878429 គុតយើងយកតាមគេក៏បានឬមួយក៏យើងចង់ដូរលេខថ្មីក៏បានអញ្ចឹងដើម្បីកុំឲ្យជាន់គេយើងដូរលេខណាដែលយើងអាចចាំបានអញ្ចឹងបាទអញ្ចឹងយើងសាកដាក់7 3ដងបាទហ្នឹងហើយអញ្ចឹងរួចរាល់ហើយយើងចុចពាក្យថាបន្ទាប់បាទអញ្ចឹងត្រឹមត្រូវអញ្ចឹង7 3ដងមានន័យថាអត់ទាន់មានគេប្រើប្រាស់ទេអញ្ចឹងជាមួយនឹងពាក្យសម្ងាត់គឺយើងត្រូវប្រើអានេះខ្ញុំគ្រាន់តែជាដាក់ឧទាហរណ៍ជូនបងទេបាទនេះអញ្ចឹងយើងត្រូវប្រើជាអក្សរអង់គ្លេសមុនហើយប្រើជាអក្សរធំដំបូងបាទបន្ទាប់មកយើងប្រើជាអក្សរទូចបាទបន្ទាប់មកយើងប្រើជាតួលេខបាន3លេខ4លេខទៅបាទនេះអញ្ចឹងខ្ញុំដាក់ជាឧទាហរណ៍ជូនមួយបាទបាទអញ្ចឹងយើងចេញអញ្ចឹងរួចរាល់ហើយយើងកុំភ្លេចដាក់នៅពាក្យមួយនេះបាទពាក្យមួយនេះដូចជាអក្សរ A ទូចហ្នឹងបាទហ្នឹងអញ្ចឹងយើងដាក់អញ្ចឹងទៅរួចរាល់ហើយយើងចុចពាក្យថាបន្ទាប់បាទហ្នឹងអញ្ចឹងដោយសារGmail នេះខ្ញុំបង្កើតដើម្បីប្រើប្រាស់ខ្លួនឯងដែរអញ្ចឹងអានេះគ្រាន់តែខ្ញុំដាក់ជាឧទាហរណ៍ជូនបងបងទេបងបងដាក់ Gmail ដាក់លេខកូដមួយណាតាមតែចិត្តបងបងអញ្ចឹងបាទហ្នឹងហើយអញ្ចឹងខ្ញុំសុំបិទតំណែងតិចសិនខ្ញុំបដូរលេខកូដរបស់ខ្ញុំថ្មីបាទបាទហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងបញ្ចូលលេខកូដសម្ងាត់យើងរួចរាល់ហើយអញ្ចឹងយើងចុចពាក្យថាបន្ទាប់បាទហ្នឹងអញ្ចឹងយើងចុចបន្ទាប់មកខាងក្រោមខាងស្ដាំដៃបាទអញ្ចឹងវាទទួលស្គាល់ហើយអញ្ចឹងយើងចុចពាក្យថារក្សាទុកខាងក្រោមខាងស្ដាំដៃបាទបាទអញ្ចឹងរួចរាល់ហើយយើងបាននៅ Gmail របស់យើងមួយហើយអញ្ចឹងយើងចុចពាក្យថាបន្ទាប់ខាងក្រោមខាងស្ដាំដៃមួយទៀតបាទបាទហ្នឹងហើយអញ្ចឹងបន្ទាប់ពីយើងចូលមកអញ្ចឹងរួចរាល់ហើយយើងអូសឡើងលើឲ្យអស់បាទហ្នឹងហើយអញ្ចឹងអូសឡើងលើឲ្យអស់រួចរាល់ហើយយើងចុចពាក្យថាខ្ញុំយល់ព្រមខាងក្រោមខាងស្ដាំដៃបាទបន្ទាប់ពីយើងបង្កើតបានរួចរាល់ហើយគឺវាលោតមកអញ្ចឹងអញ្ចឹងយើងចុច check មើលនៅត្រង់នេះបាទដើម្បីយកវាមកប្រើប្រាស់បាទអញ្ចឹងយើងចុចមកបាទអញ្ចឹងបន្ទាប់ពីយើងចុចត្រង់នឹងរួចរាល់ហើយយើងចុចនៅសញ្ញាព្រួញបុកមកក្រោមត្រង់នេះបាទអញ្ចឹងយើងចុចមកបាទអញ្ចឹងយើងឃើញហើយនៅ Gmail របស់យើងដែលយើងបង្កើតរួចរាល់មិញបាទអញ្ចឹងយើងលើកវាយកមកប្រើប្រាស់យើងគ្រាន់តែចុចលើវាទៅអញ្ចឹងវានឹងដំណើរការប្រើប្រាស់នៅ Gmail របស់យើងហើយអញ្ចឹងបាទអញ្ចឹងការបង្កើត Gmail គឺរួចរាល់បាទហ្នឹងហើយរួចរាល់ហើយយើងចុចពាក្យថាយល់ព្រមមួយទៀតខាងស្រាំដៃខាងក្រោមបាទបាទអញ្ចឹងគឺអូខេរួចរាល់អញ្ចឹង Gmail របស់យើងនេះគឺយើងកំពុងប្រើប្រាស់ហើយអញ្ចឹងណាបាទហ្នឹងហើយអញ្ចឹងការបង្កើតជាមួយនឹង Gmail មានតែប៉ុណ្្នឹងទេបាទអរគុណចំពោះការតាមដានទាំងអស់គ្នាបាទ